គ្រប់កាយកើតកបស្របទៅតាមពីកម្មផ្ដល់ជូនជាធម្មជាតិសង្ខារពុំមានកន្លងហួសមួយរូបណាផុតចាស់ជរារួចទៅបានឡើយរូបកាយរងគ្រោះព្រោះប្រកបរោគស្រែកធ្ងោទួញសោកឈឺឥតស្រាកស្បើយរោគច្រើនប្រភេទកើតពុំលហែលហើយអោរូបកាយឲ្យឈឺគ្មានលហែគ្រប់រូបយើងឲ្យកើតហើយអភ័ព្វរូបនេះនឹងស្លាប់កិច្ចមិនរួចទេអ្នកមានអ្នកក្រខ្មៅសស្លាប់ដែរក្មេងចាស់ព្រួលប្រែមិនទៀងជីពជនតើមាននរណាមិនប្រះនិរាសចង់រួតចង់ជិះអង្វរបែបន់នៅតែប្រត់បងប្អូនប្តីប្រពន្ធប្រត់អ្នកមានគុណប្រត់កូនសូនពីលោកីរូបនេះកើតចាស់ឈឺហើយក៏មរណាកម្មតតែងចាជាប់ជាកំរៃអំពើបាបជាពូជនាំភ័យបុណ្យជានិស័យផ្ដល់ផលសុខសាន្តសូមពុទ្ធបរិស័ទស្ដាប់អភិនហបច្ចវេខណៈធម្មោប្រែជាខេមរៈភាសាជាធម៌គួរពិចារណារឿយៗដែលស្វាត់ជាដោយយុវសិស្សក្មេងវត្តរាជបូរបង្ហាត់បង្រៀនដោយព្រះមហាវិមលធម្មពិនសែមសិរីសវណ្ណោព្រះរាជាគណៈឋានៈតោគណៈមហានិកាយនិងជាឧត្តមទីប្រឹក្សាគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាដូចតទៅជារាធម្មោមហេជារាងអនតៃតោអាត្មាអញ្ញកាចាចរិយាជាធម្មតានឹងកន្លងកាចាចរិយាទៅពុំបានឡើយជាធិធម្មោហេជាធិងអនតៃតោអាត្មាអញមានការឈឺកាត់ជាធម្មតានឹងកន្លងការឈឺកាត់ទៅពុំបានឡើយមរណៈធម្មោហេមរណੰអនតៃតោអាត្មាអញមានសេចក្តីស្លាប់ជាធម្មតានឹងកន្លងសេចក្តីស្លាប់ទៅពុំបានឡើយសព្វេហេមេបយេហេមនីបេហេនីនីភិវោវិនីភិវោអាត្មាអញគួងតែប្រានប្រានិរិយាសันនឹងសង្ខាជាទីស្រឡាញ់ពេញចិត្តទាំងអស់ពុំខានកម្មសកោមហេកម្មទាយាតោកម្មយោនិកម្មពន្ទុកម្មបដិសារណោយ៉ាងកម្មង្ករេសាមិកលយានងវាបាបកੰវាតាសតិយាតោភវិសាមិអាត្មាអញមានការងារជារបស់ខ្លួនមានការងារជាអ្នកឲ្យផលមានការងារជាកំណើតមានការងារជាផៅពងមានការងារជាទីពុំអ្នកអាស្រ័យអាត្មាអញនឹងធ្វើការងារណាជាការងារល្អក្តីអាក្រក់ក្តីអាត្មា ទៅជាអ្នកទទួលនៅផលនៃការងារនោះ។